បុរសស្មោះស្នេហ៍ចេះបើកឡាននៅទីណាម្ចាស់រង្វាន់ឡានប៊ូស្ត្រងប្រកាសរកបងបងចេះបើកឡានហើយស្មោះស្នេហ៍ដាក់ពាក្យវឹបវឹបបងស្រីម្ចាស់រង្វាន់ឡានប៊ូស្ត្រងប្រកាសរកមកធ្វើទៅកង់ឡានផ្ទាល់ខ្លួនមួយជីវិតរស់គាត់មានឡានថ្មីខ្លាញ់គោតែមិនទាន់ចេះបើកបងស្រីភីសុកអេងអាយុ32ឆ្នាំមុខរបរធ្វើការរោងចក្រត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងពីភេសជ្ជៈបើកម្លាំងប៊ូស្ត្រងលេខរឿង053នៅភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបងស្រីសុកអេងបានប្រាប់ថាជាធម្មតាក្រោយពីសម្រាកពីការងារញ៉ាំបាយថ្ងៃត្រង់គាត់តែងតែទិញប៊ូស្ត្រងត្រជាក់ត្រជាក់ញ៉ាំមួយកំប៉ុងប៉ុន្តែថ្ងៃនេះមានសំណាងធំគាត់ផាច់ឃើញរោគឡានភ្លាមរត់ស្រែកហូផ្អើលពេញរោងចក្រចៃដនមិនទាន់ចេះបើកឡានហើយនៅលីវទៀតគាត់ក៏ប្រកាសរោគបរោះស្មោះស្នេហ៍ចេះបើកឡានមកធ្វើទៅកង់ឡានផ្ទាល់ខ្លួនភ្លាមៗតែម្ដងប៊ូស្ត្រងឆ្ងាញ់ខ្លាំងស្វាងចេះរហូតមានអតិថិជនញ៉ាំគ្រប់ទីកន្លែងហើយត្រូវរង្វាន់ឡានច្រើនជាងគេប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា